មន្ត្រីបក្សសង្គ្រោះជាតិជួបមេដឹកនាំគណៈបកប្រឆាំងម៉ាឡេស៊ីជជែកពីរឿងសិទ្ធិមនុស្សនិងប្រជាធិបតេយ្យមន្ត្រីបក្សភ្លើងទៀនថាមិនអាចទទួលយកបាននូវការដាក់កំហិតរបស់អាជ្ញាធរក្រុងប៉ៃលិនជនជាដើមភាគតិចភ្នំខេត្តមណ្ឌលគិរីជាង100គ្រួសារជំរុញអាជ្ញាធរទប់ស្កាត់ការកាប់រានព្រៃសហគមន៍ជាង100ហិកតាអ្នកច្បាប់ថាបញ្ហានយោបាយជាឧបសគ្គរារាំងការកាត់ក្តីកម្មាភិបាលជាន់ខ្ពស់ខ្មែរក្រហមរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតចាសជាបន្តទៅនេះនាងខ្ញុំខែសុនងសូមជូនព័ត៌មានទាំងនេះពិស្ដាចាសលោកនាងជាទីមេត្រីសាលារាជធានីភ្នំពេញបើកកិច្ចប្រជុំបន្ទាន់មួយដើម្បីដោះស្រាយវិវាទការងារនៅក្រុមហ៊ុន Casino Naga World នៅថ្ងៃទី21ខែធ្នូម្សិលមិញគណៈក្រុមកម្មការនយោជកជិត 2,000 នាក់បន្តធ្វើកោតកម្មថ្ងៃទី4ដោយសន្តិវិធីនៅលើសួនច្បារខាងមុខអគារទី1របស់ក្រុមហ៊ុនអញ្ញាធរចាប់ផ្ដើមព្យាយាមរកដំណោះស្រាយតែស្នើឲ្យកម្មការរំសាយកោតកម្មប៉ុន្តែក្រុមកោតករអះអាងថាពួកគេនៅតែបន្តតវ៉ាទៀតរហូតទទួលបានដំណោះស្រាយច្បាស់លាស់ពីភាគីក្រុមហ៊ុនទៅពួកគេបញ្ឈប់សកម្មភាពតវ៉ានេះចាប់ពីរដ្ឋធានី Washington លោកទីនហ្សាការីយ៉ារាយការណ៍ព័ត៌មាននេះអញ្ញាធររាជធានីភ្នំពេញស្នើឲ្យភាគីពាក់ព័ន្ធចូលរួមដោះស្រាយវិវាទការងារនៅក្រុមហ៊ុន Nagavel នេះគឺត្រូវរកចំណុចរួមគ្នាដោះស្រាយដោយអនុវត្តទៅតាមគោលការណ៍ច្បាប់កំណត់ហេតុនៃកិច្ចប្រជុំនេះដែលវិទ្យុអាស៊ីសេរីទទួលបាននៅថ្ងៃទី21ខែធ្នូបានដឹងថាភាគីសហជីពយល់ព្រមធ្វើបញ្ជីឈ្មោះកម្មករនិយោជិតចំនួន365នាក់ដោយបែងចែកចេញជា2ក្រុម1ក្រុមគឺចំនួនអ្នកដែលព្រមទទួលយកសំណងដើម្បីបញ្ឈប់ពីការងារប៉ុន្តែស្នើសុំទូទាត់សំណងនោះឲ្យបានត្រឹមត្រូវតាមច្បាប់ស្ដីពីការងារហើយមួយក្រុមទៀតគឺចំនួនអ្នកចូលរួមបម្រើការងារវិញចំណែកឯភាគីក្រុមហ៊ុនត្រូវយកបញ្ជីឈ្មោះទូទាត់ប្រាក់សំណងឲ្យបុគ្គលិកជាង300នាក់ដាក់ទៅក្រសួងការងារដើម្បីផ្ទៀងផ្ទាត់ស្របគ្នានេះអភិបាលរងរាជធានីភ្នំពេញលោកមានច័ន្ទយ៉ាដាប្រាប់ឲ្យថ្នាក់ដឹកនាំសហជីពផ្សាយដំណឹងអំពីលទ្ធផលនៃកិច្ចប្រជុំនេះទៅដល់គណៈកម្មការនយោជិតដែលកំពុងតែធ្វើកោតកម្មហើយប្រាប់ពួកគេឲ្យរំសាយការប្រមូលផ្ដុំគ្នាដើម្បីទុកពេលក្នុងការដោះស្រាយជាមួយអាជ្ញាធរប៉ុន្តែសហជីពលើកឡើងថាការរំសាយឬបន្តធ្វើកោតកម្មទៀតនោះគឺអាស្រ័យលើលទ្ធភាពនិងការសម្រេចចិត្តកើតចេញពីការបោះឆ្នោតពីក្រុមគណៈកម្មការនយោជិតទាំងអស់នោះប្រធានសាជីវកម្មត្រង់សិទ្ធិការងារបុគ្គលិកកម្មករខ្មែរនៅក្រុមហ៊ុន Nagavel កញ្ញាឈឹមស៊ីថលថ្លែងប្រាប់ក្រុមកោតការនៅថ្ងៃទី21ធ្នូថាកិច្ចប្រជុំនៅសាលារាជធានីភ្នំពេញគឺទើបតែបានមួយចំណុចក្នុងចំណោម9ចំណុចប៉ុណ្ណោះកញ្ញាបញ្ជាក់ថាការស្នើឲ្យបែងចែកកម្មករសមាជិកចូលធ្វើការវិញនឹងកម្មករប្រទទួលយកសំណងឈប់ពីការងារនោះគឺនៅមិនទាន់មានការព្រមព្រៀងគ្នាជាលាយលក្ខណ៍អសននៅឡើយដោយត្រូវរងចាំអាជ្ញាធរដោះស្រាយបន្តទៀតបុគ្គលិកបម្រើការផ្នែកកាស៊ីណូម្នាក់ដែលចូលរួមធ្វើកោតកម្មនេះគឺកញ្ញាជឹមរដ្ឋាបង្ហាញអារម្មណ៍សោកស្ដាយចំពោះលទ្ធផលនេះកញ្ញាបន្តថាក្រុមបុគ្គលិកជាង300នាក់រួមមានតំណាងសហជីពផងគឺមិនបានប្រព្រឹត្តកំហុសដោយការចោទប្រកាន់របស់ក្រុមហ៊ុននោះទេបុគ្គលិកវ័យ23ឆ្នាំរូបនេះបញ្ជាក់ថាបើសិនជាភាគីក្រុមហ៊ុននៅតែមិនអាចផ្ដល់ដំណោះស្រាយពិតប្រាកដណាមួយសម្រាប់បុគ្គលិកជាង300នាក់នេះបានទេនោះកញ្ញាក៏ដូចជាកម្មករផ្សេងទៀតនៅតែបន្តធ្វើកោតកម្មទៀតខ្ញុំមានអារម្មណ៍ថាអត់ពេញចិត្តជាមួយនឹងលទ្ធផលហើយពួកខ្ញុំអត់អាចរំសាយបានទេព្រោះពួកខ្ញុំសម្រេចចិត្តមកធ្វើកោតកម្មនេះមិនមែនជាជំរើសដំបូងដែលពួកខ្ញុំត្រូវជ្រើសទេពីព្រោះពួកខ្ញុំតែជាសមាជិកដែលជាកម្មករនេះដែលគឺយើងព្យាយាមប្រើតាមវិធីច្បាប់យើងដោះស្រាយដោយសន្តិវិធីរយៈពេល8ខែហើយប៉ុន្តែអត់មានទទួលបានដំណោះស្រាយអីសោះយើងបញ្ចប់ទៅដល់ក្រុមប្រឹក្សាអាជ្ញាកណ្ដាលទៀតនៅតែដំណោះស្រាយអញ្ចឹងទៅវាជាជំរើសក្រុមចុងក្រោយដែលយើងសម្រេចចិត្តថាយើងនឹងបោះឆ្នោតធ្វើកោតកម្មអញ្ចឹងពួកខ្ញុំអត់អាចរំសាយបានទេពួកខ្ញុំនៅខាងក្រៅរហូតទាល់តែមានដំណោះស្រាយមានការចរចាត្រឹមត្រូវដែលពួកខ្ញុំអាចទទួលយកបានទៅពួកខ្ញុំត្រឡប់ចូលធ្វើការវិញដូចដើមតើតោងនៅរឿងនេះអ្នកគ្រប់គ្រងកម្មវិធីសិទ្ធិការងារនៃអង្គការសង្ត្រល់លោកខុនថារ៉ូឲ្យដឹងថាគណៈមានកិច្ចប្រជុំចូលរួមពីគ្រប់ភាគីពាក់ព័ន្ធដើម្បីដោះស្រាយវិវាទការងារនៅថ្ងៃទី21ធ្នូនេះខាងសមាជិកឯណោះក៏បន្ទោបន្ថយនឹងអនុញ្ញាតឲ្យក្រុមកោតក្រអាចជួបជុំគ្នាតវ៉ានៅម្ដុំសួនច្បារមុខអគារទី1
នេះក្រុមហ៊ុន Nagavel បានឡើងវិញដែរលោកបន្តថាតបតការចរចាគ្នានេះនៅមិនទាន់មានលទ្ធផលជាផ្លូវការណាមួយក៏ដោយប៉ុន្តែវាមានចំណុចល្អមួយចំនួនក្នុងការផ្សះផ្សាដោះស្រាយវិវាទនេះព្រោះកន្លងមកភាគីក្រុមហ៊ុននៅតែប្រកាន់ចំហមិនទទួលយកបុគ្គលិកជាង300នាក់ឲ្យចូលធ្វើការវិញទេលោកសង្ឃឹមថាអាជ្ញាធរនឹងដោះស្រាយវិវាទនេះបន្តបន្តទៀតដើម្បីឲ្យភាគីទាំងពីរអាចឈានដល់កិច្ចព្រមព្រៀងផ្លូវការណាមួយដើម្បីបញ្ចប់ចំនួនការងារដែលអស់បន្លាយជាង8ខែមកនេះឥឡូវវាអាចជាសញ្ញាណវិជ្ជមានខ្លះដែរហើយខ្ញុំគិតថាប្រហែលជាអាចឈានទៅដល់នៃការបង្កើតនូវកិច្ចព្រមព្រៀងមួយក្រៅពីហ្នឹងខ្ញុំឃើញថាដូចមិនទាន់មាននៅដំណោះស្រាយនៅឡើយទេនៅចំណុចទាមទាររបស់កម្មកនយុចិត្តផ្សេងផ្សេងទៀតអញ្ចឹងប៉ុន្តែខ្ញុំគិតថាវាមានតែការចរចាគ្នាហើយការសម្បទានគ្នាហើយនឹងការយល់គ្នាទៅវិញទៅមកដើម្បីពិនិត្យមើលទៅនឹងលក្ខខណ្ឌដែលផ្ដល់ឲ្យបានហើយនឹងលក្ខខណ្ឌដែលទទួលយកបានរបស់ភាគីកម្មកនយុចិត្តអញ្ចឹងទោះបីជានីតិវិធីនៅក្នុងការចរចានឹងនៅតែបន្តកម្មកនយុចិត្តគាត់នៅអាចប្រើប្រាស់សិទ្ធិរបស់គាត់បន្តនៅក្នុងការធ្វើកោតកម្មដោយសន្តិវិធីដើម្បីឈានទៅដល់នៅដំណោះស្រាយមួយសមរម្យដែលពួកគាត់អាចទទួលយកបានណាគិតមកទល់ពេលនេះក្រុមកម្មកនយោជិតក្រុមហ៊ុន Nagavel នាំគ្នាធ្វើកោតកម្មដោយសន្តិវិធីអស់រយៈពេល4ថ្ងៃហើយដើម្បីឲ្យថកែប្រាប់ទទួលយកឋានៈដឹកនាំសហជីពនិងបុគ្គលិកសរុបជាង300នាក់ដែលក្រុមហ៊ុនបញ្ឈប់ពីការងារកន្លងមកឲ្យចូលធ្វើការវិញក្រុមអង្គការសង្គមស៊ីវិលស្នើដល់ប្រធានក្រុមហ៊ុន Nagavel គួរធ្វើការចរចាជាមួយតំណាងសហជីពដើម្បីស្វែងរកដំណោះស្រាយសមស្របមួយដល់ភាគីទាំងពីរអាចទទួលយកបានប្រកបដោយភាពស្មោះត្រង់និងបញ្ឈប់រាល់ការរើសអើងនឹងធ្វើទុកបុកម្នេញទៅលើសហជីពតទៅទៀតខ្ញុំទីនសាការីយ៉ាអស៊ីសរីប្រធានីវ៉ាស៊ីនតោនចលនានាងជាទីមេត្រីសាលាដំបងរាជធានីភ្នំពេញបន្តសវនាការជំនុំជម្រះក្តីសកម្មជនគណៈបកប្រឆាំង5នាក់ពាក់ព័ន្ធនឹងគម្រោងវិលត្រឡប់ចូលស្រុករបស់លោកសំរងស៊ីកាលពីឆ្នាំ2019ពេលសួរដេញដោលនោះសកម្មជនគណៈបកប្រឆាំងដែលកំពុងជាប់ឃុំគឺលោកទុំប៊ុនថនដែលបានកោសសក់របស់ខ្លួនពីក្នុងពន្ធនាគារលោកបានដោះអាវនៅក្នុងបន្ទប់សវនាការដើម្បីបង្ហាញការមិនពេញចិត្តចំពោះតុលាការដែលមិនផ្តល់ឱកាសឲ្យលោកនិយាយនៅក្នុងសវនាការនោះជាលោកសេចបណ្ឌិតរាយការណ៍ព័ត៌មាននេះតុលាការនៅតែបន្តសាកសួរសកម្មជនបកប្រឆាំងពីទំនាក់ទំនងរបស់ពួកគេជាមួយនឹងថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិនៅក្រៅប្រទេសនិងការចែករំលែកព័ត៌មានពី Facebook របស់លោកសំរាំងស៊ីនិងថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិមួយចំនួនទៀតសវនាការនៅតុលាការក្រុងភ្នំពេញនៅថ្ងៃទី21ខែធ្នូពាក់ព័ន្ធនឹងសំណុំរឿងក្បត់ជាតិនិងករណីញុះញង់ប្រធានក្រុមប្រឹក្សាជំនុំជម្រះគឺលោកចៅក្រមរស់ពិសិដ្ឋនៃសាលាដំបងរាជធានីភ្នំពេញនិងតំណាងអัยការគឺព្រះរាជអាជ្ញារងសេងហៀងសកម្មជនបកប្រឆាំងដែលបានចូលបំភ្លឺក្នុងបន្ទប់សវនាការមាន5នាក់ក្នុងនោះ3នាក់ជាអ្នកជាប់ឃុំរួមមានលោកហេងច័ន្ទសុធីលោកកកុម្ភាលោកទុំមន្តធននិងសកម្មជន2នាក់ផ្សេងទៀតនៅក្រៅឃុំគឺសមាជិកក្រុមប្រឹក្សារាជធានីភ្នំពេញនិងជាប្រធានចលនាស្ត្រីគណៈបកសង្គ្រោះជាតិគឺអ្នកស្រីយុគនាងព្រមទាំងសមាជិកក្រុមប្រឹក្សាសង្កាត់បឹងសាឡាងនៃរាជធានីភ្នំពេញគឺអ្នកស្រីហងសុផារីសកម្មជនគណបកប្រឆាំងកំពុងជាប់ឃុំម្នាក់គឺលោកទុំមន្តធនបានបង្ហាញការតស៊ូមតិរបស់ខ្លួនដោយលោកបានកោសសក់ពីក្នុងពន្ធនាគារនិងដោះអាវនៅចំពោះមុខក្រុមជំនុំជម្រះនៅក្នុងបន្ទប់សវនាការប្រពន្ធរបស់សមាជិកក្រុមប្រឹក្សារាជធានីភ្នំពេញជាប់ឆ្នោតនៃគណបកសង្គ្រោះជាតិលោកកកុម្ភាគឺអ្នកស្រីព្រមច័ន្ទថាដែលបានចូលរួមស្ដាប់នៅក្នុងសវនាការដែរនោះបានឲ្យវិទ្យុអស៊ីសេរីដឹងថាលោកទុំមន្តធនបានស្នើសុំផ្ដល់ចម្លើយជាច្រើនដងនៅក្នុងបន្ទប់សវនាការប៉ុន្តែតុលាការមិនអនុញ្ញាតឲ្យលោកនិយាយនោះទេទើបធ្វើឲ្យសកម្មជនរូបនេះបានដោះអាវចេញពីខ្លួនបង្ហាញពីការមិនសុខចិត្តគាត់ដោះអាវហើយនឹងកោសក់នេះគាត់ចង់បង្ហាញពីវិវិរភាពរបស់គាត់ដែលគាត់មិនបានធ្វើខុសទី1ទី2គាត់មិនបានដូចអ្វីដែលតុលាការចោទប្រកាន់ចាទី3គឺគាត់មានទុក្ខលំបាកផ្ទាល់ខ្លួនរបស់គាត់ហើយនឹងគេហៅថាជាពិសេសគឺប្រទេសជាតិគាត់ទាំងមូលអញ្ចឹងគាត់ចង់សម្ដែងនៃការលំបាករបស់គាត់ប៉ុន្តែតុលាការគាត់អត់បានយល់អារម្មណ៍មួយហ្នឹងឯងគាត់អត់បានសួរគាត់ទេហើយយ៉ាងម៉េចនិយាយទៅគាត់បញ្ជាតែម្ដងលោកទុំមន្តធនគឺជាសមាជិកគណៈបកប្រឆាំងម្នាក់ក្នុងចំណោមសកម្មជនជាច្រើនអ្នកផ្សេងទៀតដែលត្រូវសមត្ថកិច្ចចាប់ខ្លួនក្រោយពេលវល់ត្រឡប់ទៅរស់នៅជួបជុំប្រពន្ធកូនក្នុងប្រទេសកម្ពុជាវិញលោកបានជាប់ឃុំចំនួន2ដងរួចមកហើយគឺលើកទី1ក្នុងព្រឹត្តិការណ៍9វិច្ឆិកាឆ្នាំ2019និងលើកទី2កាលពីថ្ងៃទី29ខែកញ្ញាតាក់ទងនឹងករណីលោកទុំមន្តធននេះដែរ
នាយករងទទួលបន្ទុកកម្មវិធីឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតដែលមានក្រុមការងាររបស់លោកចុះទៅឃ្លាំមើលអង្គសវនការនៅតុលាការនោះដែរបានដឹងថាករណីលោកទុំមុនថនកោសក់នោះគឺលោកបានកោសក់តាំងពីក្នុងពោធិរាគាមកដើម្បីបង្ហាញថាលោកកំពុងរងភាពអយុត្តិធម៌លោកបន្តថាចំពោះករណីលោកទុំមុនថនដោះអាវនៅក្នុងបន្ទប់សវនការគឺដើម្បីសុំសិទ្ធិនិយាយនៅក្នុងពេលបើកសវនការលោកអំសមាតយល់ថានេះជាការតស៊ូមន្តិរបស់លោកទុំមន្ថនដែលទាមទារចង់បានយុត្តិធម៌បាទខ្ញុំគិតថាអានេះវាជាសេរីភាពរបស់គាត់ក្នុងការតស៊ូមន្តិណាហើយក្នុងច្បាប់អត់បានហាមទៅទៀតរឿងពាក់ខោអាវមិនពាក់ខោអាវរឿងដាស់អាវមិនដាស់អាវវាអត់មានអញ្ចឹងវាជាសេរីភាពរបស់គាត់ដែលចង់បង្ហាញអំពីការតស៊ូមន្តិដើម្បីទាមទាររកយុត្តិធម៌របស់គាត់ណាមេធាវីការពីឲ្យសកម្មជនគណបកប្រឆាំងលោកសំសកុងឲ្យដឹងថាតុលាការនៅតែបន្តសាកសួរតាក់ទងនឹងអង្គហេតុដែលតាក់ទងផែនការវល់ចូលស្រុករបស់លោកសំរង្ស៊ីនិងសកម្មភាពការងាររបស់សកម្មជនគណបកសង្គ្រោះជាតិដែលរងការចោទប្រកាន់លោកមេធាវីឲ្យដឹងទៀតថាក្នុងពេលសវនាការក្នុងចំណោមសកម្មជនទាំង5រូបដែលមានវត្តមាននៅក្នុងបន្ទប់សវនាការតុលាការបានសាកសួរសកម្មជនគណបកសង្គ្រោះជាតិ2រូបគឺអ្នកស្រីហងសុផារីនិងអ្នកស្រីយុគនាងពាក់ព័ន្ធនឹងរឿងនយោបាយដោយសារតែសកម្មជនក៏ដូចជាថាដល់គណៈបក្សប្រជាជាតិគឺជាអ្នកនយោបាយហើយរឿងវត្តឡប់ក៏រឿងផែនការផ្សេងៗគឺជាវោហាសាស្ត្រនយោបាយរបស់គណៈនៅគណៈបក្សប្រជាជាតិហើយតកតងទៅនឹងសារផ្សេងៗដែលគណៈនៅគណៈបក្សប្រជាជាតិសំភារក៏ដូចជាផ្សាយក្នុងពេកក៏ដូចជាក្នុង Facebook ជាបច្ចេកទេសឬជាលក្ខណៈនយោបាយមិនមែនជារឿងសកម្មភាពលើច្បាប់ទេសមាជិកក្រុមប្រឹក្សាសង្កាត់គណៈបក្សសង្គ្រោះជាតិនៅសង្កាត់បឹងសាឡាងរាជធានីភ្នំពេញអ្នកស្រីហងសុផារីបានឲ្យអ្នកសារព័ត៌មានដឹងក្រោយចប់ការសាកសួរថាតុលាការបានសាកសួរអ្នកស្រីជាច្រើនសំណួរក្នុងនោះក៏មានសំណួរទាក់ទងនឹងផែនការមិត្តភូមិនៃវត្តរបស់លោកសំរង្ស៊ីដែរអ្នកស្រីបានប្រាប់តុលាការថាអ្នកស្រីមិនដឹងរឿងនេះទេក្រៅពីនោះអ្នកស្រីសូមសិទ្ធិមិនឆ្លើយតបដោយផ្ដល់សិទ្ធិទៅឲ្យមេធាវីឆ្លើយជំនួសអ្នកស្រីបានស្នើទៅតុលាការឲ្យលើកលែងការចោទប្រកាន់ព្រោះអ្នកស្រីមិនបានធ្វើសកម្មភាពនយោបាយអ្វីនោះទេក្រៅតុលាការបានរំលែកគណៈបក្សសង្គ្រោះជាតិកាលពីឆ្នាំ2017ហើយពួកខ្ញុំទាំងអស់នោះដូចជាអត់មានទោសស្អីយកមកកាន់និយាយទៅអត់មានទោសអីទាំងអស់ដូចជាបាត់ថាបាត់ជាតិក៏វាអត់មានខ្ញុំអត់តាន់បានលក់ស្អីបានមិនតិចផងចា៎ហើយបើនិយាយរឿងគណៈបក្សហ្នឹងធម្មតាការស្រឡាញ់បបប្រជាពលរដ្ឋមួយមួយបងស្រដៀងគ្នានេះដែរអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត6លោកសង្សានការណាសង្កេតឃើញថាសំណុំរឿងនេះគឺជារឿងនយោបាយហើយការបន្តអូសបន្លាយលើករណីនេះធ្វើឲ្យសហគមន៍អន្តរជាតិដាក់ទណ្ឌកម្មលើរដ្ឋាភិបាលជាបន្តបន្ទាប់លោកជំរុញឲ្យអ្នកនយោបាយដោះស្រាយបញ្ហានេះដោយការជជែកចរចាគ្នាឡើងវិញជាការខាតបង់របស់យើងទៅវិញទេបើសិនជាបញ្ហារឿងនយោបាយនឹងនៅតែអូសបន្លាយអញ្ចឹងជាអ្វីដែលយើងមើលឃើញយើងគិតថាបញ្ហាទាំងអស់នេះបើសិនជាមានដំណោះស្រាយនយោបាយកើតឡើងហើយគឺសំណុំរឿងទាំងអស់ហ្នឹងក៏ត្រូវបានបញ្ចប់បែបនឹងដែរតាមដែលយើងកត់សម្គាល់នៃសំណុំរឿងនយោបាយកន្លងមកណាបាទសវនកម្មនេះមានការចូលរួមឃ្លាំមើលពីតំណាងទូតនៃប្រទេសលោកសេរីជាច្រើននិងតំណាងអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សក្រុមអង្គការសង្គមស៊ីវិលនិងសាច់ញាតិរបស់ជនជាប់ចោទជាច្រើនអ្នកចំណែកនៅខាងក្រៅរបងតុលាការវិញអាជ្ញាធរបានដាក់ពង្រាយកងសន្តិសុខជាច្រើនអ្នកស្របពេលដែលក្រុមគ្រួសាររបស់មន្ត្រីគណបកប្រឆាំងនិងអ្នកគាំទ្រជិត10អ្នករងចាំលើកទឹកចិត្តជនជាប់ចោទតែទោះយ៉ាងណាពុំមានការប៉ះទង្គិចគ្នាដោយហិង្សានោះទេតុលាការក្រុងភ្នំពេញបានបំបែកជា7សវនការក្នុងសំណុំរឿងសកម្មជនបកប្រឆាំង42នាក់ដែលត្រូវចោទពីបទញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមនិងរួមគំរិតក្បត់ពាក់ព័ន្ធនឹងព្រឹត្តិការណ៍គម្រោងមិត្តភូមិនិវត្ត9វិច្ឆិកាឆ្នាំ2019របស់លោកសំរង្ស៊ីតុលាការនឹងបន្តជំនុំជម្រះក្តីលើសំណុំរឿងនេះបន្តទៀតនៅថ្ងៃទី28ធ្នូខាងមុខដោយមានការសាកសួរអ្នកជំនាញខាងច្បាប់នឹងនយោបាយអន្តរជាតិកញ្ញាសេងធីរីដែលកំពុងរស់នៅប្រទេសកម្ពុជាក្រៅពីនេះមានលោកសំរង្ស៊ីនិងថ្នាក់ដឹកនាំសំខាន់ៗរបស់គណៈបក្សសង្គ្រោះជាតិមួយចំនួនទៀតដែលត្រូវបានរដ្ឋាភិបាលរារាំងពួកគេមិនឲ្យចូលក្នុងស្រុកដើម្បីមកបំភ្លឺនៅមុខតុលាការនោះខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោន
ចាលោកនាងកញ្ញាជាទីមេត្រីចាតកតងតនឹងរឿងសកម្មភាពរបស់គណៈបកភ្លើងទៀនឯនេះវិញអញ្ញាធរក្រុងប៉ៃលិនបានដាក់កំហិត4ចំណុចទៅលើមន្ត្រីគណៈបកភ្លើងទៀនក្នុងពេលជួបប្រជុំពិភាក្សាគ្នាអំពីការលើកស្លាកគណៈបកនេះនៅថ្ងៃទី23ខែធ្នូខាងមុខចំណុចទាំងនោះរួមមានត្រូវអនុវត្តតាមការណែនាំរបស់ក្រសួងសុខាភិបាលឲ្យបានខ្ជាប់ខ្ជួនត្រូវកំណត់អ្នកចូលរួមមិនឲ្យលើសពី75នាក់ហាមនិយាយប៉ះពាល់ដល់ថ្នាក់ដឹកនាំនិងហាមនិយាយញុះញង់បំផិតបំភ័យនិងវាយប្រហារដល់ថ្នាក់ដឹកនាំរដ្ឋាភិបាលអភិបាលក្រុងប៉ៃលិនលោកស៊ុនយីបានបញ្ជាក់នៅក្នុងលិខិតចុះថ្ងៃទី20ខែធ្នូថាវិធានការនេះធ្វើឡើងដើម្បីទប់ស្កាត់ការរីករាលដាលជំងឺកូវីដ -19 ចំណែកឯប្រធានស្ដីទីគណៈបកភ្លើងទៀនលោកថាច់ស៊ីថាប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី21ខែធ្នូម្សិលមិញថាលោកមិនអាចទទួលយកវិធានការរបស់អាជ្ញាធរក្រុងប៉ៃលិននេះបានទេព្រោះជាការដើរចាក់ឆ្ងាយពីគន្លងប្រជាធិបតេយ្យគណៈបកកណ្ដាលអំណាចគឺបានអំណាចមកដោយការបោះឆ្នោតហើយបើកាលណាការបោះឆ្នោតយើងខ្ញុំក្នុងការប្រកួតប្រជែងដើម្បីដណ្ដើមអំណាចមកវិញក៏ត្រូវតែមើលតាមដានមើលការអនុវត្តច្បាប់របស់រដ្ឋាភិបាលអ្នកដែលកាន់អំណាចនឹងដែរហើយយើងត្រូវនិយាយអំពីភាពអវិជ្ជមានមួយចំនួនដែរមិនគេហៅថាការរិះគន់បែបប្រជាធិបតេយ្យរិះគន់ស្ថាបនារិះគន់អីហ្នឹងហើយដែលយើងប៉ះមិនបានហ្នឹងវាមិនមែនជាគណៈបកប្រជាធិបតេយ្យទេហើយដែលយើងនិយាយប៉ះអត់បានវាហាមអញ្ចឹងទេវាខុសនឹងច្បាប់ទៅទៀតរដ្ឋធម្មនុញ្ញវាមានហាមផងមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត់6ខេត្តបាត់ដំបងនិងប៉ៃលិនលោកយិនមេងលីចាត់ទុកវិធានការរបស់អាជ្ញាធរក្រុងប៉ៃលិននេះថាជាការរឹតបន្តឹងសិទ្ធិសេរីភាពការជួបប្រជុំរបស់គណៈបកនយោបាយនិងប្រជាពលរដ្ឋដោយខុសច្បាប់បន្ថែមពីនេះលោកថាខុសពីការណែនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានប្រកាសបិទបញ្ចប់ការរាតត្បាតជំងឺ COVID-19 ដោយបើកឲ្យប្រជាពលរដ្ឋអាចជួបប្រជុំនិងរៀបមង្គលការបានឡើងវិញគណៈបកភ្លើងទៀនក្រុងជួបប្រជុំសមាជិកនិងលើកស្លាកគណៈបកនេះនៅខេត្តប៉ៃលិននៅព្រឹកថ្ងៃទី23ខែធ្នូរហូតមកដល់ពេលនេះគណៈបកភ្លើងទៀនជួបប្រជុំសមាជិកនិងលើកស្លាកគណៈបកបានចំនួន7ខែរួចមកហើយដោយមានអ្នកគាំទ្រយ៉ាងផុសផុលដើម្បីត្រៀមខ្លួនចូលរួមប្រកួតប្រជែងការបោះឆ្នោតឆ្នាំ2022និងឆ្នាំ2023ខាងមុខចូលរនាងជាទីមេត្រីវិទ្យុអាស៊ីសេរីផ្សាយតាមរយៈរលកធារកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធារកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង11850 kHz ស្មើនឹងកម្ពស់25ម៉ែត្រចំណុចពេលយប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធារកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្រចាសសូមអរគុណចូលនៅនាងជាទីមេត្រីងាកទៅរឿងក្នុងសាលាក្តីខ្មែរក្រហមឯនោះវិញអ្នកច្បាប់យល់ស្របគ្នាថាបញ្ហាដែលមិនអាចកាត់ក្តីអតីតកម្មាភិបាលជាន់ខ្ពស់ខ្មែរក្រហមបន្ថែមទៀតនោះគឺមិនមែនមកពីរឿងខ្វះយុត្តាធិការឬដែនសមត្ថកិច្ចនោះទេប៉ុន្តែវាមកពីបញ្ហានយោបាយចាលោកមួងណារ៉េតរាយការណ៍ព័ត៌មាននេះប្រតិកម្មរបស់អ្នកច្បាប់កើតមានឡើងក្រោយសហព្រាអាញាជាតិនិងអន្តរជាតិនៃសាលាក្តីខ្មែរក្រហមបន្តខ្វែងយោបល់គ្នាទៀតក្នុងសំណុំរឿងលោកមាសមុតអតីតមេយោធាខ្មែរក្រហមសហព្រាជអាញាអន្តរជាតិកាលពីថ្ងៃទី20ខែធ្នូសម្លឹងឃើញតឡាការជាតិនៅក្នុងការបន្តរឿងក្តីនេះក្រោយពីមិនអស់ចិត្តដែលអង្គជំនុំជម្រះតឡាការកំពូលសម្រេចមិនបញ្ជូនរឿងលោកមាសមុតទៅជំនុំជម្រះនៅចំពោះមុខសាលាក្តីនេះសហព្រាជអាញាអន្តរជាតិថានៅពេលនេះការទទួលខុសត្រូវគឺស្ថិតនៅលើតឡាការជាតិកម្ពុជានៅក្នុងការផ្ដាល់យុត្តិធម៌ដោយកំណត់ថាតើលោកមាសមុតត្រូវទទួលខុសត្រូវផ្នែកព្រហ្មទណ្ឌចំពោះក្រតិកម្មដ៏មហាធ្ងន់ធ្ងរនៅក្នុងការជំនុំជម្រះណាមួយដែលឯករាជ្យនិងឥតលំអៀងដើម្បីធានានូវភាពត្រឹមត្រូវនិងយុត្តិធម៌សម្រាប់គ្រប់ភាគីក៏ប៉ុន្តែសហព្រាជអាជ្ញាជាតិជំទាស់រឿងនេះសហព្រាជអាជ្ញាជាតិចេញសេចក្តីថ្លែងការណ៍តបទៅនឹងភាគីអន្តរជាតិកាលពីថ្ងៃទី21ខែធ្នូថាមានតែសាលាក្តីខ្មែរក្រហមមួយគត់ដែលមានសមត្ថកិច្ចកាត់ក្តីលើមេដឹកនាំជាន់ខ្ពស់នៃរបបខ្មែរក្រហមនិងអ្នកទទួលខុសត្រូវខ្ពស់បំផុតចំពោះឧក្រិដ្ឋកម្មធ្ងន់ធ្ងរដែលប្រព្រឹត្តក្នុងអំឡុងថ្ងៃ17ខែមេសាឆ្នាំ1975ដល់ថ្ងៃទី6ខែមករាឆ្នាំ1979បើតាមសាររបស់សហព្រាជអាជ្ញាជាតិបានន័យថាតឡាការជាតិគ្មានយុត្តាធិការឬក៏ដែនសមត្ថកិច្ចនៅក្នុងការជំនុំជម្រះក្តីលើអតីតកម្មាភិបាលជាន់ខ្ពស់ខ្មែរក្រហមនោះឡើយក៏ប៉ុន្តែជំហរបែបនេះអ្នកច្បាប់កម្ពុជាមិនយល់ស្របនោះទេព្រោះពួកគាត់សំអាងថាឧក្រិដ្ឋកម្មធ្ងន់ធ្ងរដូចជាបទឧក្រិដ្ឋប្រឆាំងមនុស្សជាតិជាដើមនោះ
គ្មានអាជ្ញាយុកាលឬពេលវេលាផុតកំណត់នៅក្នុងការយកជនដៃដល់មកផ្ដន់ទៀតទោះនៅក្នុងតុលាការកម្ពុជានោះទេប្រធានក្រុមអ្នកច្បាប់អមរិនលោកមេធាវីសុកសំអឿនថាតុលាការខ្មែរអាចធ្វើបានបើគេចង់ចោទប្រកាន់អ្នកទាំងនោះលោកបញ្ជាក់ថាបើយកតាមក្រមព្រហ្មទណ្ឌខ្មែរមកប្រើគឺគេអាចអនុវត្តបានឲ្យតែខាងតុលាការខ្មែរហ៊ានចេញមុខចាត់ការលើរឿងនេះក៏ប៉ុន្តែលោកសុកសំអឿនថារឿងកាត់ក្តីអតីតកម្មាភិបាលជាន់ខ្ពស់ខ្មែរក្រហមបន្ថែមនេះគឺជារឿងរសើបដែលពិបាកនឹងទៅរួចនៅអញ្ចឹងវាប៉ះពាល់រឿងពាក់ព័ន្ធនយោបាយយល់ទេវាតែអញ្ចឹងវារញ៉េរញ៉ៃវាមិនដឹងជាអាចមានផលវិបាកយ៉ាងម៉េចអាចតែតាមីតតខ្វាយខំទាំងអស់ចាប់ផ្ដើមនៃភ័យព្រួយខ្លួនឯងអញ្ចឹងទៅវាទៅជាអាចតែមានបញ្ហារញ៉េរញ៉ៃកើតឡើងសាលាក្រីខ្មែរក្រហមរងការរិះគន់តាំងតពីដើមទីថាមិនអាចរងយុត្តិធម៌ពិតប្រាកដជូនជនរងគ្រោះនៃរបបខ្មែរក្រហមនេះបាននោះឡើយដោយសារតែការជ្រៀតជ្រែកផ្នែកនយោបាយជាក់ស្ដែងលោកនាយរដ្ឋមន្ត្រីហ៊ុនសែនដែលជាអតីតកម្មាភិបាលយោធាខ្មែរក្រហមមួយរូបដែរនោះតែងតែថ្លែងសារគំរាមបិទសាលាក្តីនេះនៅពេលដែលដឹងថាភាគីអន្តរជាតិចាប់ផ្ដើមកសាងសំណុំរឿងដើម្បីចោទប្រកាន់កម្មាភិបាលខ្មែរក្រហមបន្ថែមឲ្យលើសពីសំណុំរឿង001និង002ក៏ប៉ុន្តែភាគីអន្តរជាតិមិនលុះក្រោមសម្ពាធនឹងការគំរាមកំហែងនេះទើបពួកគេបន្តនីតិវិធីស៊ើបអង្កេតលើអតីតកម្មាភិបាលជាន់ខ្ពស់ខ្មែរក្រហមជាច្រើនរូបផ្សេងទៀតមានដូចជាលោកមាសមុតលោកយឹមតិតលោកអោអាននិងលោកស្រីអឹមចែមជាដើមអ្នកច្បាប់ខ្មែរមួយរូបទៀតសង្ឃឹមថាសាលាក្តីខ្មែរក្រហមដើរតួជាគំរូសម្រាប់តុលាការជាតិធ្វើតាមរឿងដំណើរការរកយុត្តិធម៌ក៏ប៉ុន្តែកិច្ចដំណើរការនីតិវិធីដែលភាគីជាតិនិងអន្តរជាតិខ្វែងយោបល់គ្នាគ្រប់ដំណាក់កាលបែបនេះធ្វើឲ្យលោកភ្ញាក់ផ្អើលនិងច្របូកច្របល់សូម្បីតែលោកជាអ្នកបានរៀនសូត្រចេះដឹងផ្នែកច្បាប់ក៏ដោយមេធាវីនៃការិយាល័យច្បាប់ Rise and Business លោកសេកសាភ័ណ្ឌថាសហព្រាអាជ្ញាជាតិនិងអន្តរជាតិមានសិទ្ធិនៅក្នុងការយល់ឃើញរបស់ខ្លួនក៏ពិតមែនហើយក៏ប៉ុន្តែលោកយល់ស្របតាមភាគីអន្តរជាតិថានៅក្នុងក្របខ័ណ្ឌនៃច្បាប់បើកាលណាការស៊ើបអង្កេតណាមួយរកឃើញអង្គហេតុនិងភស្តុតាងនៃការប្រព្រឹត្តឧក្រិដ្ឋកម្មធ្ងន់ធ្ងរតុលាការជាតិត្រូវមានយន្តការឬក៏ដែនសមត្ថកិច្ចនៅក្នុងការផ្ដំទីតួអតីតកម្មាភិបាលជាន់ខ្ពស់ខ្មែរក្រហមដែលបានប្រព្រឹត្តបទល្មើសទាំងនោះលោកថាការផ្ដំទីតួទៅតាមច្បាប់ចែងនេះជួយលុបបំបាត់អំពើនីតិធនភាពផងនិងជួយស្រាយចម្ងល់របស់សាធារណជនទូទៅជាពិសេសជនរងគ្រោះអំពីភាពមិនប្រក្រតីនៃកិច្ចដំណើរការនីតិវិធីនេះដែរជាក្រមអន្តរជាតិឬក៏ព្រះញ្ញាអន្តរជាតិហ្នឹងគាត់ធ្វើការសន្និដ្ឋានថាមានបទល្មើសហើយអញ្ចឹងត្រូវបញ្ជូនទៅជំនុំជម្រះចំណែកឯខាងភាគីកម្ពុជាថាអត់មានអញ្ចឹងវាគួរតែមានហេតុផលមួយពន្យល់ដល់ប្រជាជាតិខ្មែរដែរព្រោះខ្ញុំក៏ជាអ្នករងគ្រោះផ្ទាល់ខ្លួនដែរណាក្នុងរឿងហ្នឹងឪពុកខ្ញុំក៏ស្លាប់ពូខ្ញុំក៏ស្លាប់បងអូនខ្ញុំក៏ស្លាប់ខ្ញុំមិនបានតាំងខ្លួនជាដើមមិនដឹងរត់វេនីមែនប៉ុន្តែខ្ញុំក៏តាមដានរឿងហ្នឹងដែរវាយ៉ាងម៉េចណាជនរងគ្រោះនៃរបបខ្មែរក្រហមដែលបានបាត់បង់ឪពុកម្ដាយនិងធ្លាប់ជាប់គុកនៅក្នុងសម័យខ្មែរក្រហមហើយបានចូលរួមដំណើរការក្តីនៅក្នុងនាមជាដើមបណ្ដឹងរដ្ឋប្រវីនីនៅសាលាក្តីខ្មែរក្រហមថាជំហររបស់ព្រះអាញាជាតិនៅក្នុងការជំទាស់រឿងកាត់ទោសមន្ត្រីជាន់ខ្ពស់ខ្មែរក្រហមបន្ថែមទៀតនេះគ្មានរឿងអ្វីដែលត្រូវភ្ញាក់ផ្អើលតទៅទៀតនោះទេកញ្ញាសេងធីរីដែលបច្ចុប្បន្នជាអ្នកជំនាញផ្នែកច្បាប់នឹងនយោបាយអន្តរជាតិថាកញ្ញាឈប់ភ្ញាក់ផ្អើលព្រោះកញ្ញាថាកញ្ញាស៊ាំនឹងការជ្រៀតជ្រែកផ្នែកនយោបាយមកលើភាគីជាតិនៃសាលាក្តីខ្មែរក្រហមនេះទៅហើយកញ្ញាថាសហព្រះញ្ញាជាតិបកស្រាយមិនត្រឹមត្រូវតាមច្បាប់រឿងថាតុលាការជាតិមិនអាចកាត់ទោសពួកខ្មែរក្រហមបានកញ្ញាថាសាលាក្តីខ្មែរក្រហមគឺជាអង្គជំនុំជម្រះវិសាមញ្ញនៅក្នុងតុលាការកម្ពុជាដែលអនុវត្តតាមប្រព័ន្ធច្បាប់ជាតិជាគោលដូច្នេះបើអត់ពីសាលាក្តីខ្មែរក្រហមក៏តុលាការជាតិមានយុត្តាធិការឬក៏ដែនសមត្ថកិច្ចគ្រប់គ្រាន់ក្នុងការកាត់ទោសកម្មាភិបាលខ្មែរក្រហមទាំងនោះបើទោះបីជាយ៉ាងនេះក្តីកញ្ញាថាកញ្ញាគ្មានសង្ឃឹមថាតុលាការជាតិមានភាពឯករាជ្យនិងឥតលំអៀងនៅក្នុងការកាត់ក្តីរឿងនេះបាននោះឡើយម្យ៉ាងទៀតកញ្ញាថាសំណុំរឿងនៅចំពោះមុខសាលាក្តីខ្មែរក្រហមនេះបានអូសបន្លាយពេលយូរពេកណាស់ទៅហើយសំណុំរឿងលោកមាសមុតរងការខ្វែងយោបល់គ្នាគ្រប់ដំណាក់កាលជារួមភាគីជាតិទាំងព្រះរាជអាជ្ញាចៅក្រមស៊ើបអង្កេតចៅក្រមអង្គបរិយាជំនុំជម្រះនៅតុលាការកំពូលផងយល់ស្របគ្នាដោយជំទាស់មិនឲ្យកាត់ទោសលោកមាសមុតនោះឡើយដោយសំអាងថាលោកមិនមែនជាមេដឹកនាំជាន់ខ្ពស់ឬអ្នកទទួលខុសត្រូវខ្ពស់បំផុតនៅក្នុងសម័យខ្មែរក្រហមក៏ប៉ុន្តែភាគីអន្តរជាតិយល់ផ្ទុយពីនេះដោយសំអាងថាមានភ័ស្តុតាងគ្រប់គ្រាន់ដែលថាលោកមាសមុតពិតជាមានទួនាទីក្នុងការទទួលខុសត្រូវខ្ពស់នៅក្នុងរបបនោះ
Và tụi bây chỉ dạng này cái đấy, cách đâm lai ca này tê vị thi nó không xong nằm rừng lộ mì một. Đại là ốc bần lai bê chiêng đập bây chân nằm ở hai ní, cứ trớt bật bình chọc đôi bần sau tụng nơi kê đâm lai này ca khoanh cho bò lạc nha đó chạy xe. Nâng phiếp mần ọ chất ra bọc phía kia ăn rạ chiết ní. Còn bần tài ca xâm rạch ní, cứ sớp tam ca trong ban ra bọc lùn như làm trời hồn sáy. Đại là tay anh ta cùng riêng ở bật xa lạ cái đấy ní. Bờ hiên cắt cái đấy ở tay tạ ca mà phía bà khám ai cơ hò mần thay em lực bì xâm nằm rừng xôn xôn mũi, nâng xôn xôn bì. ខ្ញុំបាទមុងណារ៉េតវត្តស៊ូអាស៊ីសេរីប្រធានីវ៉ាស៊ីនតោនចៅលោកនាងកញ្ញាជាទីមេត្រីចាត់តាំងតំណឹងរឿងការសាងសង់អគារតុលាការថ្មីវិញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនយល់ព្រមឲ្យក្រសួងយុតិធ៌លក់ដីមរយសៃសភិតានៃបឹងតមុកឬបឹងកប់ស្រូវដើម្បីយកថាវិការទៅប្រើប្រាស់សម្រាប់កសាងអគារតុលាការថ្មីនិងជួសជុលអគារចាស់ៗឡើងវិញ ក្រុមហ៊ុនឬបុគ្គលឯកជនអាចទិញដីនេះសម្រាប់ការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធផ្សេងៗលិខិតរបស់លោកហ៊ុនសែនកាលពីថ្ងៃទី1ខែវិច្ឆិកាបានយល់ព្រមប្រគល់ដីចំនួន143តើឲ្យក្រសួងយុតិធ៌និងបញ្ជាឲ្យបង្កើតគណៈកម្មាធិការមួយដែលមានអភិបាលក្រុងភ្នំពេញលោកខួងស្រេងនិងមន្ត្រីពីក្រសួងយុតិធ៌និងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដើម្បីពិនិត្យនីតិវិធីនៃការវាយតម្លៃនិងការលក់ដីនេះ អ្នកសម្របសម្រួលគម្រោងធុរកិច្ចនិងសិទ្ធិមនុស្សនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលោកវ៉ាន់សុផាតមានប្រសាសន៍ប្រាប់វិទ្យុអាស៊ីសេរីកាលពីយប់ថ្ងៃទី21ខែធ្នូថារដ្ឋាភិបាលកម្ពុជាមិនបានកាត់គូពីតម្រូវការចាំបាច់របស់ប្រជាពលរដ្ឋនោះឡើយប៉ុន្តែបែរជាអនុញ្ញាតឲ្យកាត់បឹងតមុកប្រគល់ឲ្យស្ថាប័នរដ្ឋលក់ដូរនិងក្រុមហ៊ុនឯកជនធ្វើជាកម្មសិទ្ធិបុគ្គលទៅវិញ ហើយវាអត់បានកត់គូដល់រដូវនៃពីរដូវទុកសម្រាប់ពាណិជ្ជករដ្ឋឬមួយក៏មានវិជ្ជាជំនាន់ក្រោយអញ្ចឹងហើយសិនជាអញ្ចឹងទៅថាមនុស្សកាន់តែកើតហើយទីនឹងកាន់តែអស់ហើយដល់អញ្ចឹងទៅរដូវបំរុងទុករដូវរត់ហ្នឹងឃើញថាបច្ចុប្បន្ននេះវាទៅជាគោលដៅនៃការដោះដូរនៃការលក់ អនុញ្ញាតពីរដ្ឋាភិបាលទៅវិញអានឹងយើងស្គាល់ថារដ្ឋាភិបាលគេថាអត់បានគិតគូរដល់ពីអនាគតវែងឆ្ងាយណាវិទ្យុអេស៊ីស្រីមិនអាចតាក់ទងអ្នកនាំពាក្យក្រសួងយុតិធម៌លោកចិនម៉ាលីនដើម្បីសួរបន្ថែមអំពីរឿងនេះបានទេកាលពីថ្ងៃទី26ខែធ្នូម្សិលមិញដោយសារទូរស័ព្ទហៅចូលតែគ្មានអ្នកទទួលប៉ុន្តែលោកបានប្រាប់កាសែតក្នុងស្រុក VOD ថាថាវិការដែលទទួលបានពីការលក់ដីនេះក្រសួងនឹងប្រើប្រាស់សម្រាប់កសាងអគារតុលាការថ្មីជួសជុលអគារចាស់ៗឡើងវិញក្នុងនោះស្លាកឧទ្ធរណ៍ផងដែរនិងបន្ទប់រក្សាកំណត់ហេតុជាដើមនៅទូទាំងប្រទេស ការកាត់ដីផ្នែកខ្លះនៃបឹងតមុកជាបន្តបន្ទាប់ប្រគល់ឲ្យក្រសួងស្ថាប័នរដ្ឋលក់ដូរនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីខែសីហាកន្លងមកនេះក៏បានកាត់ដីផ្ទៃបឹងតមុកជាង100ហិកតាប្រគល់ឲ្យទៅក្រសួងហាផ្ទៃដើម្បីលក់ដូរយកថវិកាសម្រាប់ទុកចំណាយផ្សេងៗរបស់ក្រសួងដែរផ្ទៃបឹងធម្មជាតិមួយនេះត្រូវបានរដ្ឋាភិបាលឯកបៈរបស់លោកហ៊ុនសែនកាត់ឲ្យស្ថាប័នរដ្ឋ ក្រុមហ៊ុននិងបុគ្គលឯកជនជាបន្តបន្ទាប់អស់ជាង1,000ហិកតារួចទៅហើយចាប់តាំងពីឆ្នាំ2018មកបឹងតមុកមានផ្ទៃដីសរុបជាង 3,200 ហិកតាជាអាងស្តុកទឹកកខ្វក់និងរំដោះទឹកចេញពីរាជធានីភ្នំពេញហើយបឹងនេះត្រូវបានរដ្ឋាភិបាលកម្ពុជាចេញអនុក្រឹត្យមួយកាលពីដើមខែកុម្ភៈឆ្នាំ 2016ដោយកំណត់បឹងធម្មជាតិនេះជាសម្បត្តិរបស់រដ្ឋកាលពីខែឧសភាឆ្នាំ 2020 កន្លងទៅរដ្ឋមន្ត្រីក្រសួងធនធានទឹកនិងឧតុនិយមលោកលឹមគៀនហាវបានចេញលិខិតមួយដោយប្រមានអំពីគ្រោះមហន្តរាយដោយសារទឹកជំនន់ក្រោយពីក្រសួងមើលឃើញថាមានការចាក់ដីលុបបឹងនិងការកសាងបិទផ្លូវទឹកនានាជាបន្តបន្ទាប់ ចូលនៅនាងកញ្ញាដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីជាទីមេត្រីលោកនាងកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិកមន្ត្រីសង្គមស៊ីវិលរិះគន់អាជ្ញាធរខេត្តបន្ទាយមានជ័យថាចាប់ខ្លួនជនល្មើសដែលបំផ្លិចបំផ្លាញព្រៃលិចទឹកដោយសារតែខ្លាចបទបញ្ជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនការលើកឡើងនេះក្រោយពីអាជ្ញាធរខេត្តនេះ បានចាប់ខ្លួនមេឃុំម្នាក់ពីបទកាប់ទន្ទ្រានដីព្រៃលិចទឹកខណៈកន្លងទៅពលរដ្ឋតវ៉ាជាច្រើនលើកច្រើនសារមិនឃើញអាជ្ញាធរអើពើដោះស្រាយនោះទេចាលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍នេះពុះស្ដានៅពេលបន្តិចទៀតនេះ
ាលោកនាងជាទីមេត្រីតាក់ទងទៅនឹងរឿងសកម្មភាពរបស់សកម្មជនគណៈបកសង្គ្រោះជាតិដែលកំពុងភៀសខ្លួននៅក្រៅប្រទេសឯនោះវិញមន្ត្រីគណៈបកសង្គ្រោះជាតិដែលកំពុងភៀសខ្លួននៅក្រៅប្រទេសបានជួបពិភាក្សាជាមួយមេដឹកនាំគណៈបកប្រឆាំងនិងមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលម៉ាឡេស៊ីដើម្បីស្នើរដ្ឋាភិបាលប្រទេសនេះជំរុញទៅរដ្ឋាភិបាលលោកហ៊ុនសែនឲ្យគោរពសិទ្ធិមនុស្សនិងស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញប៉ុន្តែមន្ត្រីជាន់ខ្ពស់គណៈបកកាន់អំណាចយល់ថាសកម្មភាពនេះនឹងមិនបានផលអ្វីនោះទេមន្ត្រីគណៈបកសង្គ្រោះជាតិបានជួបពិភាក្សាជាមួយមេដឹកនាំគណៈបកប្រឆាំងដល់3របស់ប្រទេសម៉ាឡេស៊ីគឺលោកអាន់វ៉ាអ៊ីប្រាហ៊ីមនិងមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលប្រទេសនេះលោកមហាម៉ាត់អាប់ឌុលហាមីតនៅថ្ងៃទី21ខែធ្នូពួកគេបានស្នើដល់តំណាងរាស្ត្រម៉ាឡេស៊ីជួយជំរុញឲ្យរដ្ឋាភិបាលលោកហ៊ុនសែនងាកមកគោរពសិទ្ធិមនុស្សនិងស្ដារប្រជាធិបតេយ្យឡើងវិញប្រធានគណៈកម្មាធិការប្រតិបត្តិគណៈបកសង្គ្រោះជាតិរាជធានីភ្នំពេញលោកមនផាឡាថ្លែងប្រាប់វិទ្យុអេស៊ីសរ៉ៃក្រោយជំនួបនោះថាមន្ត្រីគណៈបកសង្គ្រោះជាតិបានលើកឡើងអំពីស្ថានភាពនយោបាយនៅប្រទេសកម្ពុជាដោយជាការធ្វើទុកបុកម្នេញគំរាមកំហែងនិងរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរលើអ្នកប្រជាធិបតេយ្យដែលមាននិន្នាការផ្ទុយពីរដ្ឋាភិបាលលោកថារូបភាពអាក្រក់ពីសំណាក់រដ្ឋាភិបាលកម្ពុជាជាបន្តបន្ទាប់មកនេះបានប៉ះពាល់ដល់មុខមាត់របស់សហគមន៍អាស៊ានដោយសារលោកហ៊ុនសែនកំពុងគ្រប់គ្រងមេដឹកនាំយោធានៅភូមាលោកក៏បានស្នើសុំឲ្យតំណាងរាស្ត្រប្រទេសមួយនេះអន្តរាគមន៍ទៅរដ្ឋាភិបាលកម្ពុជាដោះស្រាយវិបត្តិនយោបាយដោយបើកផ្លូវឲ្យមន្ត្រីគណៈបកប្រឆាំងចូលរួមបោះឆ្នោតខាងមុខដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ជាមួយគ្នានេះលោកបានស្នើឲ្យមន្ត្រីរដ្ឋាភិបាលម៉ាឡេស៊ីជួយយកចិត្តទុកដាក់ដល់ពលករខ្មែរដែលកំពុងធ្វើការនៅប្រទេសម៉ាឡេស៊ីផងដែរខ្ញុំមានមោទនភាពហើយមានជំនឿជឿជាក់ថាក្រោយពីខ្ញុំបានដាក់សំណើទៅប្រធានគណៈបកប្រឆាំងដែលជាសមាជិកសភាប្រទេសម៉ាឡេស៊ីក៏លោកបានទទួលសំណើផ្លូវការរបស់ខ្ញុំហើយគាត់នឹងមានដំណាក់ដំណងមានវិធានការតាមនីតិវិធីដែលសភាដែលជាសមាជិកសភាគេនឹងធ្វើការនៅពេលខាងមុខលោកមនផល្លាបញ្ជាក់ថាមេបកប្រឆាំងរូបនេះបានតាមដានពីស្ថានភាពនយោបាយនៅកម្ពុជារហូតមកព្រមទាំងទទួលយកសំណើរបស់មន្ត្រីគណៈបកសង្គ្រោះជាតិដើម្បីជួយអន្តរាគមន៍ទៅរដ្ឋសភានិងរដ្ឋាភិបាលម៉ាឡេស៊ីតាមរយៈក្រសួងការបរទេសវិទ្យុអេស៊ីសរ៉ៃមិនអាចតាក់ទងអ្នកនាំពាក្យក្រសួងការបរទេសនិងមន្ត្រីស្ថានទូតខ្មែរប្រចាំប្រទេសម៉ាឡេស៊ីដើម្បីសូមអត្ថាធិប្បាយបញ្ហានេះបានទេនៅថ្ងៃទី21ខែធ្នូប៉ុន្តែអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានលើកឡើងថារដ្ឋាភិបាលកម្ពុជាពុំមានការរំលោភសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យដោយការលើកឡើងរបស់មន្ត្រីគណៈបកប្រឆាំងនោះឡើយលោកយល់ថាសកម្មភាពមន្ត្រីគណៈបកសង្គ្រោះជាតិស្វែងរកកិច្ចអន្តរាគមន៍ពីតំណាងរាស្ត្រប្រទេសម៉ាឡេស៊ីមិនបានលទ្ធផលអ្វីនោះដែរព្រោះធម្មនុញ្ញអាស៊ានមិនបានអនុញ្ញាតឲ្យលោកជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់ប្រទេសសមាជិកតាក់ទងរឿងសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើយនៅកម្ពុជាលទ្ធិប្រជាធិបតេយ្យកំពុងដំណើរការល្អទៅតាមគោលការណ៍នៃព្រមព្រៀងទីក្រុងប៉ារីសហើយអត់មានការរំលោភសិទ្ធិមនុស្សដែរការប្រជុំអាស៊ាននេះមានលើកយកបញ្ហាប្រទេសកាណាយកមកអនុវត្តទេជាពិសេសដូចថាតើលើកយកបញ្ហាសិទ្ធិមនុស្សឬមួយលទ្ធិប្រជាធិបតេយ្យនៅកម្ពុជានឹងគឺប្រកាសជាអត់មានហើយរដ្ឋាភិបាលឯកបកលោកហ៊ុនសែនបានរំលាយគណៈបកសង្គ្រោះជាតិដែលមានអ្នកគាំទ្រជាតិពាក់កណ្ដាលប្រទេសកាលពីចុងឆ្នាំ2017រៀបចំការបោះឆ្នោតដោយប្រមូលយកអាសនៈសភាទាំងស្រុងមកកាន់កាប់តែម្នាក់ឯងរដ្ឋាភិបាលបានបំបិទសិទ្ធិថ្នាក់ដឹកនាំគណៈបកប្រឆាំងចំនួន118នាក់មិនឲ្យធ្វើនយោបាយរយៈពេល5ឆ្នាំនិងដកហូតយកអាសនៈពីថ្នាក់មូលដ្ឋានរហូតដល់ថ្នាក់ជាតិរបស់គណៈបកសង្គ្រោះជាតិទៅចែកគ្នាកាន់កាប់មកដល់ពេលនេះថ្នាក់ដឹកនាំនិងសកម្មជនគណៈបកប្រឆាំងជាច្រើនរូបកំពុងជាប់បណ្ដឹងនៅតុលាការក្រោមបទចោទប្រកាន់ញុះញង់និងរួមគំនិតក្បត់ក្នុងនោះមួយចំនួនកំពុងជាប់ឃុំនៅក្នុងពន្ធនាគារនិងភៀសខ្លួននៅក្រៅប្រទេសអញ្ញាធមមិនមែនធ្វើទុកបុកម្នេញលើសកម្មជនគណៈបកសង្គ្រោះជាតិតែក្នុងប្រទេសនោះទេសកម្មជនបកនេះដែលកំពុងភៀសខ្លួននៅក្រៅប្រទេសក៏អញ្ញាធមបានតាមចាប់ខ្លួនបញ្ជូនទៅកម្ពុជាវិញដែរបច្ចុប្បន្នសកម្មជនគណៈបកសង្គ្រោះជាតិដែលកំពុងភៀសខ្លួនក្នុងប្រទេសថៃម៉ាឡេស៊ីនិងហ្វីលីពីនជាង100នាក់ដោយពួកគាត់ភៀសច្រើនត្រូវបានចាត់ប្រកាន់ក្នុងសំណុំរឿងដំណើរមាតុភូមិនិវត្តន៍របស់លោកសំរងស៊ីកាលពីថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019ជុំវិញរឿងនេះអគ្គលេខាធិការសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាលោកគៀនពន្លកយល់ថាសកម្មភាពតស៊ូមតិនៅតាមប្រទេសក្នុងតំបន់អាស៊ានអាចមានប្រសិទ្ធភាពនិងជះឥទ្ធិពលដល់មុខមាត់រដ្ឋាភិបាលលើឆាកអន្តរជាតិហើយលើសពីនេះពួកគេនឹងទទួលបទពិសោធន៍តស៊ូមតិផ្នែកនយោបាយនិងលទ្ធិប្រជាធិបតេយ្យតាមរយៈការបោះឆ្នោត
លោកជឿជាក់ថាក្រោយទទួលជំនួបជាមួយអ្នកប្រជាធិបតេយ្យឬតំណាងរាស្ត្រម៉ាឡេស៊ីរួចនោះប្រទេសដែលគោរពលទ្ធិប្រជាធិបតេយ្យមួយនេះអាចនឹងរកមធ្យោបាយជួយអន្តរាគមន៍ក្រោមរូបភាពផ្សេងៗដើម្បីជំរុញឲ្យរដ្ឋាភិបាលកម្ពុជាបើកលំហការគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញទាំងប្រទេសម៉ាឡេស៊ីក៏ដូចជាប្រទេសអាស៊ានដែលប្រកាន់យករបបប្រជាធិបតេយ្យហ្នឹងគេនៅតែទទួលស្គាល់គណបកសង្គ្រោះជាតិជាគណបកប្រឆាំងដ៏ធំជាងគេមានប្រជាប្រិយភាពជាងគេជាពិសេសគឺគណបកដែលពោទៅដោយអ្នកប្រជាធិបតេយ្យអញ្ចឹងគេនៅតែទទួលស្គាល់ហើយបញ្ហានេះហើយដែលធ្វើឲ្យគណបកកណ្ដាលកំពុងតែឈឺក្បាលកំពុងតែព្រួយបារម្ភថាស្ថានភាពខាងមុខនឹងអាចប៉ះពាល់ទៅដល់ការកាន់អំណាចមន្ត្រីគណៈបកសង្គ្រោះជាតិបានដឹងទៀតថាក្រោយជួបពិភាក្សាជាមួយមេដឹកនាំប្រធានក្រុមតំណាងរាស្ត្រគណៈបកប្រឆាំងនៅម៉ាឡេស៊ីហើយពួកគេក៏គ្រោងជួបមន្ត្រីរដ្ឋាភិបាលសមាជិកសភានិងគណៈបកផ្សេងទៀតផងដែរសហគមន៍ជាតិនិងអន្តរជាតិនិងគណៈបកសង្គ្រោះជាតិទទូចដល់រដ្ឋាភិបាលលោកហ៊ុនសែនឲ្យបញ្ឈប់ការធ្វើទុកបុកម្នេញលើអ្នកមាននិន្នាការផ្ទុយពីរដ្ឋាភិបាលតទៅទៀតហើយរដ្ឋាភិបាលត្រូវតែបើកលំហនយោបាយដើម្បីឲ្យប្រជាពលរដ្ឋអាចជ្រើសរើសគណៈបកនយោបាយដែលពួកគាត់ពេញចិត្តស្របតាមគោលការណ៍ប្រជាធិបតេយ្យឡើងវិញដើម្បីជៀសផុតពីសម្ពាធឬទណ្ឌកម្មនានារបស់អន្តរជាតិចូលរនាងកញ្ញាដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីសរៃទាំងអស់ជាទីមេត្រីចានាងខ្ញុំសូមជម្រាបជូនលោកនាងកញ្ញាថាចាប់ពីថ្ងៃពុធទី22ខែធ្នូនេះតទៅយើងនឹងផ្អាកការផ្សាយចេញពីបន្ទប់ផ្សាយនៃទីស្នាក់ការធំរបស់វិទ្យុអេស៊ីសរៃជាបណ្ដោះអាសន្នសិនចាយើងនឹងផ្សាយពីផ្ទះរៀងៗខ្លួនឡើងវិញដើម្បីទប់ស្កាត់ការឆ្លងរាលដាលជំងឺ COVID-19 ជាពិសេសមេរោគបំផ្លាញខ្លួនថ្មី Omicron ឆ្លៀតក្នុងឱកាសនេះនាងខ្ញុំសូមថ្លែងអំណរគុណដល់លោកនាងកញ្ញាទាំងអស់ដែលបានរួមដំណើរជាមួយយើងគ្រប់កាលៈទេសៈចាសូមអរគុណចូលរនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីចំណាយឯជនជាតិដើមភាគតិចភ្នងឯនោះវិញពួកគាត់ជាង100គ្រួសារបានលើកគ្នាទៅតវ៉ា3ថ្ងៃជាប់គ្នាដើម្បីទាមទារឲ្យអាជ្ញាធរខេត្តមណ្ឌលគិរីបញ្ឈប់សកម្មភាពកាប់ទន្ទ្រានដីព្រៃសហគមន៍អស់ជាង100ហិកតាពីសំណាក់បុគ្គលមានលុយនិងមានអំណាចប្រជាសហគមន៍រិះគន់ថាអាជ្ញាធរខេត្តនេះមិនអើពើចាប់ជនល្មើសកាប់បំផ្លាញព្រៃឈើចាប់ពីរដ្ឋធានី Washington អ្នកស្រីម៉ៅសុធានីរាយការណ៍អំពីរឿងនេះជនជាតិដើមភាគតិចភ្នំទាំងនោះរស់នៅភូមិបុរដែតភូមិពូក្រូចនិងភូមិពូក្រេងក្នុងឃុំស្រែអំពំស្រុកពេជ្រដាខកចិត្តយ៉ាងខ្លាំងនៅគ្រាដែលក្តីកង្វល់និងបញ្ហាប្រឈមទាំងឡាយណានៅមូលដ្ឋានត្រូវបានអាជ្ញាធរមើលរំលងអ្នកភូមិអះអាងថាប្រិយសាគមការពារធនធានធម្មជាតិដែលជាកន្លែងផ្ដល់តម្លៃសេដ្ឋកិច្ចតាក់ទាញភ្ញៀវទេសចរកំពុងទទួលរងការកាប់ទន្ទ្រាននិងឈូសឆាយដើម្បីយកដីធ្វើជាកម្មសិទ្ធិបុគ្គលសមាជិកសហគមន៍លោកលីហ៊ុនប្រាប់ប្រជាស៊ីស្រីនៅថ្ងៃទី21ខែធ្នូថាបច្ចុប្បន្នសកម្មភាពកាប់ទន្ទ្រានដីប្រិយសាគមនៅតែកើតមានច្រើនដោយសារគ្មានការទប់ស្កាត់នៅឡើយហើយបើទោះបីជាពួកលោកបានលើកគ្នាតវ៉ានិងប្តឹងទៅអាជ្ញាធរឲ្យដោះស្រាយយ៉ាងណាក្តីលោកបន្តថាក្រុមជនល្មើសបានប្រើរណយន្តពូថៅនិងគ្រឿងចក្រសម្រាប់ឈូសឆាយប្រិយសាគមជាដុំៗដោយមួយកន្លែងពី20ហិកតាឡើងទៅដែលជាហេតុធ្វើហិនហោចប្រិយអភរិយនេះលោកបន្ថែមថាតំបន់រមណីយដ្ឋានទឹកធ្លាក់អូផ្លាយដែលស្ថិតនៅចំចំណុចកណ្ដាលប្រិយសាគមក៏ត្រូវគេឈូសឆាយទន្ទ្រានអស់ជាង80ហិកតានៅរយៈពេលជាង1ឆ្នាំមកនេះដឹងស្រាប់ហើយជាជាដើមពីតិចពួកយើងធ្លាប់តែទទួលផលពីប្រិយឈើដូចជាប្រសិទ្ធសិទ្ធផកសិទ្ធជើងទៀនសិទ្ធកងោទៅកាប់វកាប់ចុងផ្ដៅរស្លឹកព្រិចហើយមិនត្រឹមតែរជួរទៅពេលបាត់ប្រិយឈើពួកគាត់មានការទុកកង្វល់ខ្លាំងមែនទែនពួកអីប្រិយឈើក៏អស់ចាប់បារោះរដាលបន្ថែមថាក្រុមជនល្មើសបានលបកាប់ទន្ទ្រានប្រិយសហគមន៍ជាបន្តបន្ទាប់តាំងពីឆ្នាំ2019ហើយថារហូតមកដល់ពេលនេះប្រិយអភិរក្សយ៉ាងហោចណាស់ជា100ហិកតាបន្តបាត់បង់និងពុំឃើញអាជ្ញាធរណាឃាត់ខ្លួនជនល្មើសណាម្នាក់មកផ្ដន្ទាទោសតាមច្បាប់នៅឡើយប្រិយសហគមន៍ការពារធនធានធម្មជាតិមានផ្ទៃដីជាង3000ហិកតាបានចុះបញ្ជីទទួលស្គាល់ដោយក្រសួងកសិកម្មតាំងពីឆ្នាំ2013ស្ថិតនៅក្នុងភូមិបុរដែតភូមិពូក្រូចនិងភូមិពូក្រេងឃុំស្រែអំពមស្រុកពេជ្រដា
ព្រៃសហគមន៍នេះជាកន្លែងសែនព្រេនបែបប្រពៃណីជនជាតិដើមភាគតិចភ្នំដែលមានព្រៃឈើទឹកអូរធម្មជាតិរមណីយដ្ឋានទឹកធ្លាក់អូរផ្លាយនិងជម្រកសត្វព្រៃជាដើមជាវិជ្ជាស៊ីស្រីនៅមិនទាន់អាចតតងសំការបំភ្លឺរឿងនេះពីអ្នកនាំពាក្យសាលាខេត្តមណ្ឌលគិរីលោកសុនសរុននិងអភិបាលស្រុកពេជ្រដាលោកមើសឿនបានថ្លែងទេនៅថ្ងៃទី21ខែធ្នូដែលសារតែពួកលោកមិនលើកទូរស័ព្ទរីឯមេឃុំស្រែអំពមលោកសេងប៊ុនលឿនវិញក៏មិនអាចតតងបានដែរនៅថ្ងៃដដែលនេះប៉ុន្តែមេឃុំរូបនេះធ្លាប់ប្រាប់វិទ្យុអសីស្រីថាមានប្រជាសហគមន៍មួយចំនួនបានដណ្ដើមគ្នាកាប់ដីព្រៃសហគមន៍ធ្វើចំការរៀងរៀងខ្លួនហើយនឹងមានបរិវត្តខ្លះទៀតបានលក់ដីព្រៃសហគមន៍នេះទៅឲ្យឈ្មួញលោកទទួលស្គាល់ថាដីព្រៃសហគមន៍ផ្នែកខ្លះមានការលក់ដូរបែបអនាធិបតេយ្យហើយលោកក៏បានរាយការណ៍ករណីនេះទៅថ្នាក់លើរួចហើយដែរជុំវិញរឿងនេះទីប្រឹក្សាបណ្ដាញសហគមន៍ជនជាតិដើមភាគតិចភ្នំខេត្តមណ្ឌលគិរីលោកគ្រឿងតឡាចាត់ទុកបទល្មើសប្រឈើនេះគឺជាអំពើពុករលួយជាប្រព័ន្ធពីព្រោះបទល្មើសកើតឡើងនៅចំពោះមុខអាជ្ញាធរខេត្តមណ្ឌលគិរីលោកបន្តថាអាជ្ញាធរខ្វះចន្លោះច្រើនក្នុងការអនុវត្តច្បាប់ប្រឈើនិងមិនអើពើដោះស្រាយទុកកង្វល់របស់ប្រជាពលរដ្ឋជំនាញហើយដែលនិយាយថាអាជ្ញាធរគាត់ខ្វះការយកចិត្តទុកដាក់ដល់ការពារប្រជាជនទីធម្មជាតិហ្នឹងហើយគាត់មិនអាចចាប់ជនល្មើសហើយបើសិនជាជាប្រព័ន្ធធ្វើស្រេចការទីទួចគាត់មានធានាការទូទាត់តាមរងប៉ុន្តែដល់ពេលឈ្មោះគឺគាត់មិនដែលអើពើទេបាទមន្ត្រីពង្រឹងសិទ្ធិអំណាចសហគមន៍មូលដ្ឋាននៃសមាគមអាត់ហុកលោកប៉ែនបណ្ណាមានប្រសាសន៍ថាការកាប់បំផ្លាញនិងឈូសឆាយដីព្រៃសហគមន៍គឺជាបាត់ល្មើសអូក្រិដ្ឋហើយដែលទាមទារអាជ្ញាធរខេត្តមណ្ឌលគិរីប្រញាប់ទប់ស្កាត់ជាបន្ទាន់លោកបន្តថាការតវ៉ានិងក្តីកង្វល់របស់ប្រជាពលរដ្ឋអាជ្ញាធរគួរតែយកចិត្តទុកដាក់ដោះស្រាយស្របតាមបទបញ្ជារបស់រដ្ឋាភិបាលកន្លងទៅលោកប៉ែនបណ្ណាននិងតំណាងសហគមន៍4រូបបានរួមគ្នាប្តឹងមន្ត្រីម្នាក់បម្រើការនរដ្ឋភិបាលនិងមេប៉ុស្តិ៍រដ្ឋបាលស្រែអំពូមពីបាត់កាប់រៀនឈូឆាយព្រៃនិងហុំព័ទ្ធកាន់កាប់ដីព្រៃខុសច្បាប់ប៉ុន្តែសំណុំរឿងនេះត្រូវបានតំណាងអាយកាខេត្តមណ្ឌលគិរីតម្កល់ឥតចាត់ការចាននាងខ្ញុំមកសធានីវិទ្យុអាស៊ីស្រីប្រធានីវ៉ាស៊ីនតោនចូលរនាងកញ្ញាប្រិមនៈស្ដាប់ជាទីមេត្រីមន្ត្រីសង្គមស៊ីវិលរិគុណអាញាធរខាត់បន្ទាយមានជ័យថាចាប់ខ្លួនជនល្មើសដែលបំផ្លិចបំផ្លាញព្រៃលិចទឹកដោយសារតែខ្លាចបាត់បញ្ជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនការលើកឡើងនេះក្រោយពីអាញាធរខាត់នេះបានចាប់ខ្លួនមេឃុំម្នាក់ពីបទកាប់ទន្ទ្រានដីព្រៃលិចទឹកខណៈកន្លងទៅប្រជាពលរដ្ឋតវ៉ាជាច្រើនលើកច្រើនសារមិនឃើញអាញាធរអើពើដោះស្រាយនោះទេចាប់ពីរដ្ឋធានី Washington អ្នកស្រីសុជីវីរាយការណ៍អំពីរឿងនេះមន្ត្រីសង្គមស៊ីវិលចង់ឃើញអាជ្ញាធរខេត្តបន្ទាយមានជ័យអនុវត្តច្បាប់ឲ្យមានប្រសិទ្ធភាពយូរអង្វែងគំរងចាំតែបទបញ្ជាពីប្រមុខរដ្ឋាភិបាលទើបមានវិធានការច្បាប់ប្រធានផ្នែកកម្មវិធីស្រាវជ្រាវនិងតស៊ូមតិនៃសមាគមបណ្ដាញយុវជនកម្ពុជាលោកហេងកំហុងសាទរចំពោះចំណាត់ការរបស់រដ្ឋាភិបាលប៉ុន្តែលោកបារម្ភថាការអនុវត្តបទបញ្ជាធំជាងច្បាប់នឹងមិនអាចការពារធនធានធម្មជាតិបានយូរអង្វែងនោះទេលោកចង់ឃើញអាជ្ញាធរគួរតែយកច្បាប់ជាមូលដ្ឋានក្នុងការទប់ស្កាត់បទល្មើសព្រៃឈើដើម្បីការពារផលប្រយោជន៍ជាតិនិងសេចក្តីសុខសាន្តរបស់ពលរដ្ឋលោកជំរុញឲ្យអាជ្ញាធរត្រូវអនុវត្តច្បាប់លើករណីនេះដោយមិនរើសមុខនិងចាត់វិធានការលើមន្ត្រីទាំងឡាយណាដែលជាប់ពាក់ព័ន្ធកាប់បំផ្លាញព្រៃលិចទឹកនឹងចូលទៅកាន់កាប់ដោយខុសច្បាប់នៅលើដីរបស់រដ្ឋអាជ្ញាធរថ្នាក់ក្រមជាតិឬក៏អាជ្ញាធរថ្នាក់ជាតិនឹងក៏បីធ្វើការអនុវត្តច្បាប់ដែលមានស្រាប់ជាជាងរងចាំតែបទបញ្ជារបស់ថ្នាក់ជាតិឬក៏ពីសំណាក់ប្រមុខរដ្ឋាភិបាលតែម្យ៉ាងការអនុវត្តដោយផ្អែកទៅលើតែបទបញ្ជាគឺជារឿងមួយដែលអាចធ្វើទៅបានប៉ុន្តែវាអាចនឹងភ្លេចឬក៏អាចនឹងធ្វើឲ្យមិនមានលក្ខណៈរយៈពេលវែងទេបាទប៉ុន្តែបើសិនជាយកមូលដ្ឋានច្បាប់ជាគោលយកមូលដ្ឋានច្បាប់ជាមូលដ្ឋានក្នុងការអនុវត្តខ្ញុំគិតថាមាននិរន្តរភាពជាងពីព្រោះឲ្យច្បាប់យើងមានហើយកាលពីថ្ងៃទី20ខែធ្នូតុលាការខេត្តបន្ទាយមានជ័យបានសម្រេចឃុំខ្លួនមេឃុំភ្នំលៀបលោកអែមណុយជាបណ្ដោះអាសន្នពីបទកាប់ឆ្ការគាស់រៀនឈូសឆាយហុំព័ទ្ធកាន់កាប់ដីព្រៃលិចទឹកផ្អែកតាមមាត្រា98នៃច្បាប់ជលផលដែលប្រព្រឹត្តនៅតំបន់3ស្ថិតនៅក្នុងភូមិកំពង់ក្រសាំងនិងភូមិក្របៅឃុំភ្នំលៀបស្រុកប្រណិតព្រះកាលពីឆ្នាំ2017ដល់ឆ្នាំ2021កាលពីខែមិថុនាឆ្នាំ2021មានពលរដ្ឋជិត 1,000 គ្រួសារបានប្តឹងមេដៃប្តឹងមេឃុំភ្នំលៀបលោកអែមណុយទៅរដ្ឋាភិបាល
និងអាជ្ញាធរពាក់ព័ន្ធថ្នាក់ជាតិករណីមេឃុំរូបនេះបានប្រព្រឹត្តអំពើល្មើសច្បាប់ជាច្រើនក្នុងនោះក៏មានសកម្មភាពលក់ដីព្រៃលិចទឹកនៅចំណុចរហាលសន្ទូងទំហំ120ហិកតាទៅឲ្យក្រុមឈ្មួញដោយខុសច្បាប់ប៉ុន្តែមិនឃើញអាជ្ញាធរណាអើពើដោះស្រាយនោះទេរហូតទាល់តែមានប័ណ្ណបញ្ជាពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទើបអាជ្ញាធរចាត់វិធានការច្បាប់លើមេឃុំរូបនេះវិទ្យុអាស៊ីសេរីនៅមិនទាន់អាចតាក់ទងសុំការបំភ្លឺរឿងនេះពីអភិបាលខេត្តបន្ទាយមានជ័យលោកអ៊ុំរិត្រីនិងអភិបាលស្រុកប្រណិតព្រះលោកឃូពើបាននៅឡើយទេនៅថ្ងៃទី21ខែធ្នូដោយទូរិស័ព្ទហៅចូលតែគ្មានអ្នកលើកជុំវិញរឿងនេះមន្ត្រីពង្រឹងសិទ្ធិអំណាចសហគមន៍មូលដ្ឋាននៃសមាគមអាត60លោកប៉ែនប៊ុនណាទាមទាររដ្ឋាភិបាលត្រូវអនុវត្តច្បាប់ដល់មន្ត្រីរដ្ឋាភិបាលកំពូលកំពូលដែលជាប់ពាក់ព័ន្ធនឹងការកាប់ទន្ទ្រានដីព្រៃលិចទឹកលោកយល់ថាជនល្មើសពុំមែនមានតែមេឃុំម្នាក់នោះទេដែលជាប់ពាក់ព័ន្ធករណីនេះនៅមានមន្ត្រីនិងអាជ្ញាធរជាច្រើនអ្នកទៀតលោកលើកទឹកចិត្តឲ្យពលរដ្ឋត្រូវក្លាហានដាក់ពាក្យប្តឹងបរិហារទៅតុលាការចំពោះមន្ត្រីទាំងឡាយណាដែលបណ្តែតបណ្តោយឲ្យមានការកាប់បំផ្លាញព្រៃលិចទឹកដោយខុសច្បាប់នៅក្នុងដែនសមត្ថកិច្ចរបស់ខ្លួនថាបាននីតិប្រដ្ឋបាទលោកមានសិទ្ធិក្នុងការបញ្ជាឲ្យនាំខ្លួនខាត់ខ្លួនលើមន្ត្រីបាទដើម្បីនាំខ្លួនមិនមែនខ្លួនជាអ្នកកាត់ទោសហើយខ្លួនជាអ្នកលើកលែងទោសទេគឺខ្លួនជាអ្នកបង្កសំណុំរឿងដាក់ទៅថាបានអัยការដើម្បីឲ្យតុលាការនឹងធ្វើការស្រាវជ្រាវស៊ើបអង្កេតរកយុត្តិធម៌ជូនរដ្ឋហើយនឹងជូនប្រទេសជាតិនៅពេលដែលមន្ត្រីទាំងអស់នោះធ្វើការបំផ្លិចបំផ្លាញសម្បត្តិធនធានធម្មជាតិកាលពីសប្តាហ៍មុនអង្គភាពប្រឆាំងអំពើពុករលួយបានឃាត់ខ្លួនជនសង្ស័យ2នាក់និងស្នងការរងខេត្តកំពង់ឆ្នាំងលោកស៊ុំសុជាតិនិងម្នាក់ទៀតឈ្មោះកៅណារុនមានតួនាទីជាប្រធានការិយាល័យអន្តរាគមន៍នៃស្នងការដ្ឋាននគរបាលខេត្តកំពង់ឆ្នាំងទាក់ទិននឹងករណីកាប់ព្រៃលិចទឹកនៅតំបន់3នៅក្នុងស្រុកកំពង់លែងខេត្តកំពង់ឆ្នាំងរបាយការណ៍របស់ក្រសួងដែនដីដែលចេញផ្សាយកាលពីថ្ងៃទី17ខែធ្នូឲ្យដឹងថានៅរយៈពេលជិត3សប្តាហ៍មកនេះមានពលរដ្ឋជាង 9,000 គ្រួសារនៅក្នុងខេត្តចំនួន6បានឯកភាពប្រគល់ដីព្រៃលិចទឹកដែលខ្លួនបានកាប់ទន្ទ្រានសរុបជាង 40,000 ហិកតាទៅឲ្យរដ្ឋាភិបាលវិញនាងខ្ញុំសុជីវីវិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington ចាលននាងកញ្ញាដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីទាំងអស់ជាទីមេត្រីចានាងខ្ញុំសូមជម្រាបជូនលោកនាងកញ្ញាថាចាប់ពីថ្ងៃពុធទី22ខែធ្នូនេះតទៅយើងនឹងផ្អាកការផ្សាយចេញពីបន្ទប់ផ្សាយនៃទីស្នាក់ការធំរបស់វិទ្យុអាស៊ីសេរីជាបណ្ដោះអាសន្នសិនចាយើងនឹងផ្សាយពីផ្ទះរៀងៗខ្លួនឡើងវិញដើម្បីទប់ស្កាត់ការឆ្លងរាលដាលជំងឺ COVID-19 ជាពិសេសមេរោគបំផ្លាញខ្លួនថ្មី Omicron ឆ្លៀតក្នុងឱកាសនេះនាងខ្ញុំសូមថ្លែងអំណរគុណដល់លោកនាងកញ្ញាទាំងអស់ដែលបានរួមដំណើរជាមួយយើងគ្រប់កាលៈទេសៈចាសូមអរគុណចាលោកនាងកញ្ញាជាទីមេត្រីការការពារនិងថែទាំសុខភាពកុមារអំឡុងពេលរាតត្បាតជំងឺ COVID-19 គឺជាវិធីសាស្ត្រសំខាន់បំផុតសម្រាប់សហគមន៍ឬទីកន្លែងផ្សេងទៀតដើម្បីយល់ដឹងអំពីស្ថានភាពអ្នកជំងឺវិធីការពារនិងការព្យាបាលខ្លួនឯងនៅផ្ទះឲ្យជាសះស្បើយនិងការកាត់បន្ថយការរាតត្បាតបន្តទៅកាន់មនុស្សជុំវិញខ្លួនតើវិធីសាស្ត្រអ្វីខ្លះដែលអាចការពារកុមារអំឡុងពេលរាតត្បាតជំងឺ COVID-19 ហើយបើសិនកុមារឆ្លងមេរោគនេះมันអាចញែកឲ្យនៅក្រៅបន្ទប់តែម្នាក់ឯងវិញតើលោកអ្នកត្រូវមើលថែពួកគេដោយរបៀបណាចាប់ពីរដ្ឋធានី Washington លោកសេចក្តីបណ្ឌិតសូមជួនសេចក្តីរាយការណ៍លម្អិតអំពីរឿងនេះការអនុវត្តវិធីសាស្ត្រការពារនិងថែទាំសុខភាពអំឡុងពេលរាតត្បាតជំងឺ COVID-19 អាចពិបាកសម្រាប់កុមារក៏ប៉ុន្តែឪពុកម្ដាយឬអាណាព្យាបាលគួរអត់ធ្មត់និងធ្វើជាគំរូល្អហើយកូនរបស់អ្នកនឹងធ្វើតាមអ្នកអង្គការ UNICEF បានណែនាំឲ្យអ្នកទាំងអស់គ្នាគួរអនុវត្តនិងពន្យល់ដល់កុមារដោយប្រើវិធីដែលស្របតាមវ័យដើម្បីឲ្យកូនកូនរបស់អ្នកស្វែងយល់អំពីស្ថានភាពបញ្ហាកំពុងកើតឡើងនាពេលបច្ចុប្បន្ននិងចេះការពារខ្លួនដោយរួមទាំងការកាត់បន្ថយការខ្វល់ខ្វាយរបស់ពួកគេផងដែរតើវិធីសាស្ត្រអ្វីអាចការពារកុមារអំឡុងពេលរាតត្បាតជំងឺ COVID-19 អង្គការ UNICEF បានណែនាំអំពីវិធីការពារកុមារមួយចំនួនដូចជាពេលអ្នកចូលមកដល់ផ្ទះភ្លាមសូមកុំប្រញាប់អោបកូនហើយគួរតែប្រញាប់ងូតទឹកភ្លាមៗនិងបង្រៀនកូនឲ្យចេះលាងដៃមុនពេលទទួលទានអាហារក្រោយពេលចូលបន្ទប់ទឹកឬក្រោយពេលប៉ះពាល់សម្ភារៈផ្សេងៗអង្គការដដាលបានបញ្ជាក់ថា
បាយម្ហូបគួរដួសដាក់ចាននិងប្រើស្លាបព្រាផ្សេងគ្នាដើម្បីការពារការឆ្លងរាលដាលមេរោគ COVID-19 ជាមួយគ្នានេះដែរឪពុកម្ដាយត្រូវឧស្សាហ៍សម្អាតរបស់លេងកូនកូនឲ្យបានត្រឹមត្រូវដោយកុំឲ្យកុមារប្រើប្រាស់សម្ភារៈជាមួយអ្នកផ្សេងផ្សេងនិងជៀសវាងការនាំកូនទៅកាន់ទីសាធារណៈជាដើមប្រធានសមាគមគ្រូពេទ្យគុណធម៌កម្ពុជាលោកវិជ្ជបណ្ឌិតអ៊ុយវុធីរៀបរាប់ប្រាប់បទសុអសីស្រីថាស្ថានភាពនៅពេលនេះកុមារអាចរងគ្រោះបើសិនជាមាតាបិតាមិនបានយកចិត្តទុកដាក់ថែទាំនិងអប់រំកូនឲ្យបានត្រឹមត្រូវលោកណែនាំថាវិធីសាស្ត្រការពារកុមារគឺត្រូវតែអនុវត្តវិធានការអនាម័យឲ្យបានខ្ជាប់ខ្ជួនទាំងនៅផ្ទះសាលារៀននិងនៅទីសាធារណៈហើយត្រូវរៀបចំសម្ភារៈការពាររួមមានម៉ាស់និងអាកុលលាងដៃឲ្យកូនរបស់អស់លោកអ្នកជាប្រចាំផងដែរដើម្បីជៀសវាងការឆ្លងជំងឺ COVID-19ដើម្បីកុំឲ្យជំងឺនេះឆ្លងមកគាត់គឺយើងត្រូវតែអប់រំគាត់ជារៀងរាល់ថ្ងៃឲ្យគាត់ចេះការពារខ្លួនបាទពេលគាត់ទៅប្រស័យតាក់ទងជាមួយនឹងមិត្តភ័ក្តិឬមួយក៏គាត់ទៅសាលារៀនមុននឹងទៅសាលារៀនយើងសួរថាកូនយកម៉ាស់ទៅនៅបានបាញ់អាកុលលាងដៃឲ្យនៅពេលកូនមកពីសាលាវិញកូនមានបានលាងដៃនឹងសាប៊ូចូលមកញ៉ាំបាយញ៉ាំអីជាមួយឪពុកម្ដាយជាមួយបងប្អូនឲ្យនៅកន្លែងនឹងឲ្យវាគប់សំពីឪពុកម្ដាយក្នុងការអប់រំកូនឲ្យការអប់រំកូននៅក្នុងជីវភាពគ្រួសារនេះវាសំខាន់ណាស់បាទបើសិនកុមារដែលឆ្លងវីរុសមិនអាចញែកឲ្យនៅក្នុងបន្ទប់តែម្នាក់ឯងវិញតើអ្នកត្រូវមើលថែពួកគេឲ្យបានដិតដល់ដោយរបៀបណាអង្គការ UNICEF ក៏បានណែនាំឲ្យឪពុកម្ដាយឬអាណាព្យាបាលទាំងអស់គួរឲ្យសមាជិកក្នុងផ្ទះណាម្នាក់ដែលមានសុខភាពមាំមួនមកមើលថែអ្នកជំងឺដើម្បីកាត់បន្ថយការឆ្លងមេរោគ COVID-19 ទៅកាន់បុគ្គលដទៃទៀតអ្នកថែទាំត្រូវអនុវត្តតាមការណែនាំនិងវិធីបង្ការពេលចេញរោគសញ្ញាដូចជាត្រូវមានទែម៉ូម៉ែត្រឬឧបករណ៍វាស់កម្ដៅថ្នាំបន្ថយកម្ដៅថ្នាំក្អកសេរ៉ូមអំបិលនិងកន្សែងសម្រាប់ទុកជូតខ្លួនបន្ថយកម្ដៅជាដើមទន្ទឹមនឹងនេះការពិនិត្យនិងកំណត់នៅរោគសញ្ញារបស់កុមារត្រូវធ្វើឡើងជារៀងរាល់2ទៅ3ដងក្នុងមួយថ្ងៃដោយកំណត់ចំណាំនៅសីតុណ្ហភាពដែលបានវាស់រួចដើម្បីតាមដានតើក្មេងញ៉ាំបាយបានឬក៏អត់ឬក៏មានអាការៈវល់វល់ផងដែរលើសពីនេះទៀតអ្នកថែទាំត្រូវតាមដានរោគសញ្ញាដែលរកឃើញលើកុមារដែលឆ្លងជំងឺដូចជាគ្រុនក្តៅរាករូសអស់កម្លាំងហៀសំបោរតឹងច្រមុះនិងឈឺក្បាលជាដើមប៉ុន្តែអ្នកថែទាំអាចកាត់បន្ថយអាការៈទាំងនោះបើកុមារដែលក្តៅខ្លួនឬគ្រុនអ្នកត្រូវជូតខ្លួននឹងទឹកក្តៅឧណ្ហៗដើម្បីកាត់បន្ថយកម្ដៅហើយបើកម្ដៅខ្ពស់ជាង38អង្សាត្រូវឲ្យលេបថ្នាំបន្ថយកម្ដៅសម្រាប់ក្មេងតែបើមានអាការៈរាករូសចេញមកដូចទឹកវិញគួរឲ្យគេផឹកទឹកលាយជាមួយនឹងសេរ៉ូមអំបិលដើម្បីជៀសវាងការបាត់បង់ជាតិទឹកលោកវិជ្ជបណ្ឌិតអ៊ុយវុធីពន្យល់ថាកុមារធ្លាក់ខ្លួនឈឺដោយសារជំងឺ COVID-19 ប៉ុន្តែពួកគេភ័យច្រើនដែលឆ្លងមេរោគនេះបានជាសះស្បើយទៅវិញដោយមិនដូចមនុស្សពេញវ័យនោះទេពីព្រោះពួកគេភ័យច្រើនមានប្រព័ន្ធការពាររឹងមាំហើយខ្លះទៀតមិនបង្ហាញរោគសញ្ញាទាំងអស់ទោះជាយ៉ាងណាលោកណែនាំឲ្យឪពុកម្ដាយឬអាណាព្យាបាលត្រូវយកចិត្តទុកដាក់ថែទាំនិងតាមដានរោគសញ្ញាក្មេងឲ្យបានត្រឹមត្រូវព្រោះវាអាចប៉ះពាល់ដល់ស្មារតីនិងការលូតលាស់របស់កុមារនាពេលអនាគតលោកបញ្ជាក់ថាបើករណីកុមារមានអាការៈដុនដាបខ្លាំងអ្នកត្រូវតែប្រញាប់បញ្ជូនទៅមន្ទីរពេទ្យវិធានការរបស់សុខាភិបាលរបស់ពេទ្យគឺថាកុមារងាយស្រួលក្នុងការព្យាបាលជាងមនុស្សចាស់បើសិនជាគាត់បានឈ្នះនៅជំងឺហ្នឹងគាត់នឹងមានអង្គតិគាត់បដិបៈមួយធម្មជាតិសម្រាប់ការពារខ្លួនគាត់ចំពោះកុមារវាអត់មានហានិភ័យខ្លាំងទេទីមួយយើងត្រូវការញែកឲ្យគាត់សម្រាកឲ្យបានត្រឹមត្រូវមានកន្លែងឲ្យគាត់ហាត់រៀនហើយមានកន្លែងឲ្យគាត់បានឆ្លើយឆ្លងតាមអនឡាញជាមួយនឹងមិត្តភ័ក្តិគាត់ជាមួយនឹងគ្រូចាំសាលារបស់គាត់មានអាហារ3ពេលគ្រប់គ្រាន់ឲ្យគាត់បានទំនេកត្រឹមត្រូវហើយតាមដានជួយមើលគាត់នៅក្នុងគេហដ្ឋាននៅក្នុងផ្ទះកុមារយើងមិនអាចប្រមូលផ្ដុំគាត់យកទៅមន្ទីរពេទ្យឬក៏មណ្ឌលអីផ្សេងផ្សេងបានទេបាទព្រោះកុមារត្រូវការលើកទឹកចិត្តខ្ពស់ពីឪពុកម្ដាយពីបងប្អូនជាពិសេសអ្នកនៅជុំវិញខ្លួនគាត់ប្រការគួរគាត់សម្គាល់សម្រាប់ឪពុកម្ដាយឬអាណាព្យាបាលអាចភ្លេចថាកុមារអាចនឹងទទួលផលប៉ះពាល់ដល់សតិអារម្មណ៍ក្នុងកម្រិតណាមួយពីស្ថានភាពដែលកំពុងកើតឡើងចំពោះក្មេងដែលត្រូវញែកចេញពីគេឬត្រូវទទួលការព្យាបាលក្មេងៗ
ក៏នឹងមានការព្រួយបារម្ភថាខ្លួនឯងនឹងធ្លាក់ខ្លួនឈឺដែលមានអាការៈធ្ងន់ធ្ងរឡើងធ្ងន់ធ្ងរឡើងដោយសារពួកគេបានឃើញឬតាមការផ្សព្វផ្សាយព័ត៌មានឬដឹងពីមនុស្សក្នុងសហគមន៍ជុំវិញខ្លួនដូច្នេះក្រៅពីការថែទាំអ្នកជំងឺដែលជាកុមារហើយនោះឪពុកម្ដាយឬអាណាព្យាបាលត្រូវតែថែទាំសុខភាពផ្លូវចិត្តកូនកូនដូចជាបង្ហាញភាពកក់ក្ដៅនិងនិយាយលួងលោមតែត្រូវជៀសវាងការប៉ះពាល់ផ្ទៃមុខភ្នែកច្រមុះមាត់ដោយគ្មានការចាំបាច់លើពីនេះទៀតគួរអធិប្បាយអំពីស្ថានភាពទាំងនោះឲ្យកូនកូនបានយល់ដើម្បីកាត់បន្ថយភាពតានតឹងអារម្មណ៍និងក្នុងអំឡុងពេលញ៉ែចេញគួរតែឲ្យកុមារធ្វើសកម្មភាពផ្សេងផ្សេងដើម្បីរំសាយអារម្មណ៍ដូចជាការផាត់ពណ៌គូររូបសរសេរកំណត់ហេតុឬអានរឿងនិទានជាដើមចាប់តាំងពីការផ្ទុះការរាតត្បាតជំងឺ COVID-19 មកក្រសួងសុខាភិបាលពុំធ្លាប់បង្ហាញតួលេខឬអត្រាកុមារឆ្លងជំងឺ COVID-19 នោះទេគិតមកត្រឹមថ្ងៃទី7ខែធ្នូក្រសួងបានចាក់វ៉ាក់សាំងជូនដល់កុមារពីអាយុ6ឆ្នាំដល់12ឆ្នាំមានជាង1,900,000នាក់ចំនួននេះបានលើសផែនការកំណត់ក្នុងចំណោមកុមារចំនួនជាង1,800,000នាក់និងកុមារអាយុ5ឆ្នាំមានចំនួនជាង280,000នាក់ស្មើនឹងជាង 92% ក្នុងចំណោមកុមារជាង300,000នាក់ខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោន